ជម្រាបសួរលោកស្វាគមន៍មកលោកអ្នកនាងមកកាន់ Channel YouTube Emma Titi ចានៅពេលនេះផងដែរសូមបន្តជាមួយនឹងវីដេអូនេះខ្ញុំនៅព័ត៌មានជាបន្តទៀតចាដែលទាក់ទងទៅនឹងតារាកូរ៉េទីមួយនេះដែរគណៈចំណងជើងថាគូស្នេហ៍ត្រកូលសុងដាច់ស្រឡះនឹងគ្នាដែរមិនមានចែកទ្រព្យនោះទេចាគឺហានជីអុនចាហើយនឹងលោកសុងគីនឹងចាជុងគីចាដែលគាត់បានលេងលះគ្នានឹងឥឡូវដាច់ស្រេចហើយគឺមិនមានការចែកទ្រព្យទេចាអ្នកប្រកថ្ងៃ22កក្កដានេះដំណើរការនៃការលេងដែលគ្នារវាងសុងហេខ្យូនិងសុងជុងគីបានប្រព្រឹត្តទៅយ៉ាងស្ងប់ស្ងាត់នៅឯតុលាការគ្រួសារក្រុងស៊ីអ៊ូលដែលបានសម្ដែងទាំងពីរគឺបានយកព្រមលើកិច្ចព្រមព្រៀងនិងបានលេងដែលគ្នាដោយស្របច្បាប់ហើយក្រោយពីការសម្ដែងចិត្តលេងដែលគ្នាជាផ្លូវការផលិតកម្មរបស់សុងហេខ្យូបានបញ្ចេញសេចក្តីប្រកាសមួយលើការលេងលះរបស់តារាស្រីវ័យ37ឆ្នាំរូបនេះផលិតកម្ម UAA បានសរសេរថាការលេងលះរបស់សុងហេខ្យូត្រូវបានសម្រេចនៅថ្ងៃនេះនៅតុលាការគ្រួសារក្រុងសេអ៊ូលយើងចង់ឲ្យដំណឹងថាដំណើរការនៃការលេងលះត្រូវបានបញ្ចប់ភាគីសងខាងបានយល់ព្រមលើការលេងលះដោយមិនមានទាមទារប្រាក់ចិញ្ចឹមឬចាយទ្រព្យសម្បត្តិគ្នានោះទេគួរឲ្យដឹងកាលពីថ្ងៃ27ខែមិថុនាមានការប្រកាសថាសុងជុងគីបានដាក់ពាក្យលេងលះភរិយារបស់ខ្លួនក្រោយរៀបការនឹងគ្នាបានមួយឆ្នាំកន្លះចា៎អញ្ចឹងគឺដាច់ស្រេចហើយចា៎រវាងតារាល្បីទាំងពីរឌួងនេះចា៎ដែលធ្វើការលេងលះគ្នាឥឡូវយើងក៏លើកមកមើលក្រុមចា៎ចម្រៀងល្បីមួយទៀតចាស់គឺ BTS ចាស់ចាំ BTS គឺចាស់តែមួយក្រុមគឺលក់បានច្រើនជាងផលិតកម្មធំ3របស់កូរ៉េទៅទៀតចាបានថាក្រុមគាត់តែមួយហ្នឹងគឺលក់បានច្រើនជាងផលិតកម្ម3ទៀតចាធំធំនៅកូរ៉េហ្នឹងចាអញ្ចឹងនៅពេលដែលក្រុមចម្រៀង K-pop តែមួយក្រុមអាចធ្វើបានល្អជាងផលិតកម្មធំទាំង3ដែលមាន SM JYP និង YG K-pop គេដឹងច្បាស់ហើយថាគ្រប់យ៉ាងកំពុងតែផ្លាស់ប្ដូរផ្អែកតាមចាជាការកូនកែអូនបានឥដឹងថា BTS ក្រុមចម្រៀងរបស់ផលិតកម្ម Big Hit អាចលក់អាល់ប៊ុមចម្រៀងបានច្រើនជាងផលិតកម្មធំទាំង3ក្នុងរយៈពេល6ខែដំបូងនៃដើមឆ្នាំ2019នេះទិន្នន័យបង្ហាញថាក្រុម BTS អាចលក់អាល់ប៊ុមចម្រៀងរហូតដល់ទៅចា4,843,782បន្ទះខណៈដែល SM លក់បានចំនួនតែ1,393,940បន្ទះផលិតកម្ម JYP លក់បានចំនួន1,219,958 បន្ទះនិងផលិតកម្ម YG លក់បានចំនួនតែ542,257បន្ទះគួរឲ្យចាប់អារម្មណ៍ផងដែរនោះគឺផលិតចាផលិតផ្លេឌីសដែលជាជំរោះរបស់ក្រុម Seventeen និង Nudes បានហក់ឡើងខ្លាំងអាចលក់អាល់ប៊ុមចម្រៀងបានចំនួន817,052 បន្ទះច្រើនជាងផលិតកម្ម YG ដែលជាអ្នកផលិតក្នុងចំណោមផលិតកម្មធំទាំង3ទៅទៀតចាចានេះគឺជាដំណឹងដ៏រីករាយមួយសម្រាប់ Big Hit ចាផលិតកម្មរបស់ក្រុម BTS នឹងគាត់លក់បានច្រើនជាងគេចាចាឲ្យសម្រាប់ចំណងជើងចានៃព័ត៌មានចុងក្រោយរបស់យើងគឺដាក់ថាទីបំផុតអវតារបាត់បង់តំណែងកំពូលក្រោយការកាប់ជិត10ឆ្នាំចឹងទីបំផុតទៅខ្សែភាពយន្តចា Avenger Endgame គឺអាចដណ្ដើមតំណែងកំពូលលើភាពយន្តអវតារបានខ្លាយជាភាពយន្តរកចំណូលបានច្រើនជាងគេបំផុតក្នុងប្រវត្តិសាស្ត្រលោក Kevin Feige ផលិតកម្មជាប្រធានផលិតកម្ម Marvel បានប្រកាសពីសមិទ្ធផលនេះនៅលើឆាកកម្មវិធី Comic-Con ដែលប្រព្រឹត្តទៅកាលពីចុងសប្តាហ៍គិតត្រឹមចុងសប្តាហ៍កន្លងទៅនេះខ្សែភាពយន្ត Endgame បានមានចំនួនសរុប2,790លានដុល្លារខ្សែភាពយន្ត Avatar ដែលចេញកាលពីខែធ្នូ2009កាន់កាប់តំណែងកំពូលបានជិតមួយទសវត្សរ៍ជាមួយនឹងចំនួនសរុបចំនួន2,787 លានដុល្លារនឹងបានដំណើរដណ្ដើមតំណែងពីភាពយន្ត Titanic ក្រោយចាក់បញ្ចាំងនៅរោងកុនបានត្រឹមតែ41ថ្ងៃ Avengers Endgame ត្រូវចំណាយប្រហែល4ខែទើបអាចយកឈ្នះ Avatar បានខាងក្រោមនេះគឺជាកំណត់ត្រាផ្សេងផ្សេងទៀតដែល Avengers Endgame ទទួលបានរួចចំនួនបានច្រើនជាងគេនៅថ្ងៃបើកឆាកប្រចាំអាមេរិកខាងជើងដល់ទៅ157លានដុល្លាររួចចំនួនបានច្រើនជាងគេនៅចុងសប្តាហ៍ដំបូងប្រចាំអាមេរិកខាងជើងរួចចំនួនបានច្រើនជាងគេនៅចុងសប្តាហ៍ដំបូងទូទាំងសកលលោករឿង Hollywood ដែលរួចចំនួនបានច្រើនជាងគេនៅចិនរួចចំនួនបានច្រើនជាងគេលេខ2ប្រចាំអាមេរិកខាងជើងចារោគបាន1000លានដុល្លារលឿនជាងគេ5ថ្ងៃនិងរោគបាន2000លានដុល្លារលឿនជាងគេ11ថ្ងៃចាអញ្ចឹងនេះគឺទាក់ទងទៅនឹងរឿង Adventure នេះគឺថាគាត់ល្បីល្បាញក៏ដូចជារោគចំណូលបានច្រើនជាងគេមែនទែនចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងរឿងរ៉ាវព័ត៌មានសិល្បៈចាចំនួន3ទៅត្រឹមប៉ុណ្ណេះអរគុណច្រើនចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកនាងជួបគ្នានៅវីដេអូក្រោយៗទៀត